រនេះគឺជាទស្សនវិជ្ជាដែលក្រុមការងារស្ត្រីច្រៀងបទចម្រៀងបាទសូមជម្រាបដល់បងប្អូនផងដែរថាក្រុមការងារស្ត្រីនេះគឺមកពីបណ្ដាញកសិករមកពីបណ្ដាញយុវជនកម្ពុជាក៏ដូចជាបណ្ដាញសហជីពតាមបណ្ដាញតាមលក្ខធ្វើការងារតាមផ្ទះក៏ដូចជាខាងសហជីពមកពីនាការវល់ក៏ដូចជាបណ្ដារោងចក្រផ្សេងៗនៅរាជធានីភ្នំពេញផងដែរបាទហើយថ្ងៃនេះគឺជាថ្ងៃពិសេសរបស់ពួកគាត់ដែលពួកគាត់មកដាក់ញត្តិក៏ប៉ុន្តែវាអត់បានដូចអ្វីដែលបំណងផងពួកគាត់ថាថាខែ4ទៅទីស្តីការគណៈរដ្ឋមន្ត្រីក៏ដូចជាក្រសួងការងារក្រសួងកិច្ចការនារីផ្សេងគឺត្រូវបានអនុញ្ញាតធ្វើរារាំងនៅ Start Olympic តែម្ដងប៉ុន្តែឥឡូវនេះគឺពួកគាត់បានឲ្យអនុញ្ញាតធ្វើនឹងបានឲ្យពួកគាត់បានជួបជុំគ្នាជាក្រុមចូលនៅក្នុង Start Olympic នៅខាងលិចបាទហើយនេះគឺជាទស្សនវិជ្ជាមូលបន្តិចទៀតនេះយើងនឹងផ្សាយផ្ទាល់ជាមួយនឹងលោកអភិបាលរាជធានីភ្នំពេញថាតើគាត់មានអ្វីដែលឆ្លើយតបជាមួយនឹងប្រជាពលរដ្ឋក៏ដូចជាក្រុមស្ត្រីបាទ
ូមបញ្ជាក់ផងដែរថាប្រធានបទនេះគឺជាប្រធានបទរួមគ្នាបញ្ចប់អំពើហិង្សាលើស្ត្រីដោយគ្រប់គ្រងភាពហើយសារមួយចំនួនគឺតកតងជាមួយនឹងសវត្ថិភាពស្ត្រីក្នុងកន្លែងការងារបាទហើយគឺសារដែលប្រព័ន្ធហើយក្រុមស្ត្រីនៅជំរៀងបានໃນតំសាបាទជាអាយដាមអភិបាលរងរាជធានីភ្នំពេញលោកយ៉ាដាចាអូអាយអាយសំងអាយចាញ់ខាងមុខនេះទេណាអូខេណាបាទតែអាយនេះនេះណាតាមណាមែនតាមណាមែនចាចាអញ្ចឹងចាខ្ញុំអាចសំងចាអាយដាមតាមណានោះនេះហើយយកឲ្យនៅព្រៃយើងចាប់ដើមចាបាទខ្ញុំជាកាឆែអត់បានរហូតមកដល់សំភិតសំជោសំជោ
ចានៅទីនេះយើងមានអាដាមដែលជាអភិបាលរងសាលានេះ2រូបចូលរួមជាមួយពួកយើងដើម្បីរងចាំទទួលស្ដាប់ញ៉ាត់អំពីតម្រូវការជាអតិភិបរបស់ក្រុមស្ត្រីរបស់យើងចាហើយមុននឹងយើងបកល់ញ៉ាត់ជូនទៅអាដាមខាងក្រុមស្ត្រីរបស់យើងសូមពេលវេលាដើម្បីអានញ៉ាត់នេះជូនអាដាមស្ដាប់ក៏ដូចជាបានអានជូននៅបងប្អូនដែលជាសាធារណជនបានដឹងឬទាំងអស់គ្នាថាអ្វីទៅជាតម្រូវការជាអតិភិបរបស់ក្រុមស្ត្រីយើងចាចាសូមអញ្ជើញបាទខ្ញុំជាតំណាងស្ត្រីកម្ពុជាពីក្រុមវិស័យសូមអានអ្នកមួយអត់ទៅលើសលេងចែកខ្ញុំឈ្មោះអ្នកមួយខ្ញុំជាឈ្មោះស៊ីធរពូជាប្រធានសហជីពនៅស្ថាប័នណាងអូខេចា៎ខ្ញុំសុភាពខាងវិជ្ជាជីវៈសិទ្ធិមនុស្សកម្ពុជាការចូលរួមគាំទ្រជាមួយនឹងបងប្អូនស្ត្រីពីគ្រប់វិស័យទាំងអស់ថ្ងៃនេះចា៎ខ្ញុំចិនរ៉េធ្វើការនៅសម្ព័ន្ធសហគមន៍កសិករកម្ពុជាហើយបានចូលរួមចរចាមួយដែរអូខេចា៎ខ្ញុំចាប់តាមអ្នកស្មើសុំចា៎ញ៉ាត់ស្មើសុំដំណោះស្រាយលើបញ្ហាសុខភាពរបស់ស្ត្រីក្នុងឱកាសអបអរទិវានារីអន្តរជាតិលើកទី108នេះយើងខ្ញុំជាសហជីពសមាគមនិងអង្គការសង្គមស៊ីវិលដែលកំពុងបំពេញការងារដើម្បីចូលរួមលើកកម្ពស់សិទ្ធិស្ត្រីនិងសមភាព gender និងជាពលរដ្ឋនៅក្នុងប្រទេសជាតិកម្ពុជាសូមស្នើដល់រដ្ឋាភិបាលកម្ពុជាជាពិសេសក្រសួងកិច្ចការនារីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រសួងសុខាភិបាលក្រសួងយុតិធម៌ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិគណៈកម្មការទប់ស្កាត់ការជួញដូរមនុស្សទីស្តីការរដ្ឋមន្ត្រីនិងវិស័យឯកជនបន្តខិតខំរងរាយបន្ថែមទៀតក្នុងការឆ្លើយតបចំពោះតម្រូវការចាំបាច់និងបន្តនាំមកសិទ្ធិស្ត្រីដើម្បីលុបបំបាត់អំពើហិង្សាលើស្ត្រីគ្រប់ទម្រង់និងសម្រាប់បានលើគោលនយោបាយនិងផែនការយុទ្ធសាស្ត្រជាតិក្នុងការកាត់បន្ថយវិសមភាព gender និងភាពក្រីក្រនៅកម្ពុជាយើងខ្ញុំសូមលើកឡើងនៅតម្រូវការនិងសំណូមពរចំនួន7ដែលស្នើដល់ក្រសួងពាក់ព័ន្ធដើម្បីផ្តល់ដំណោះស្រាយដល់ស្ត្រីជាអាទិភាពតម្រូវការទី1បង្កើតមន្ត្រីសហគមន៍និងទីរួមការលើតាមកម្មការកាងារតម្រូវការទី2ជំរុញសុវត្ថិភាពសម្រាប់ស្ត្រីដែលជួបបញ្ហាអំពើហិង្សាក្នុងគ្រួសារនិងសម្រាប់សង្គមដែលត្រូវការតាមតែតម្រូវការទី3បញ្ឈប់ការបៀតបៀននិងហិង្សាផ្លូវភេទលើស្ត្រីនៅកន្លែងការងារដោយគ្មានការលើកលែងតម្រូវការទី4បញ្ឈប់ការប្រើប្រាស់អំពើហិង្សាលើស្ត្រីអ្នកការពារសិទ្ធិមនុស្សតម្រូវការទី5កំណែទម្រង់មធ្យោបាយដឹកជញ្ជូនកម្មករក្នុងវិស័យវាយនភ័ណ្ឌកាត់ដេរនិងដេរស្បែកជើងតម្រូវការទី6កែលម្អលក្ខខណ្ឌការងារនិងពង្រឹងយន្តការការពារអ្នកធ្វើការតាមផ្ទះតម្រូវការទី7ពង្រឹងយន្តការការពារសិទ្ធិពលករចំណាក់ស្រុកពីការកេងប្រវ័ញ្ចការងារការជួយដូរមនុស្សនិងសេដ្ឋកិច្ចសម័យទំនើបខាងក្រោមជាសេចក្តីលម្អិតពីតម្រូវការនិងសំណូមពរជាក់លាក់របស់ស្ត្រីតម្រូវការទី1បង្កើនសាលាសហគមន៍និងទីរួមឋាននៅតាមកន្លែងការងារបញ្ហាដែលបាននិងកំពុងកើតមានកម្មករស្ត្រីនិងសិស្សស្រីប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធជួបនៅបញ្ហាលំបាកពេលលក់ដូរតាមផ្លូវនិងបំពេញការងារពួកគាត់ត្រូវដាក់កូនតាមរទេះរុញកន្ទាតកូនបណ្ដើរធ្វើការងារបណ្ដើរត្រូវការកូនជាមួយអ្នកជិតខាងនិ
នត្រូវទុកកូនតូចនៅផ្ទះអ្នកឯងដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពសុខភាពនិងការលូតលាស់របស់កុមារយោងតាមច្បាប់ការងារមាត្រា186តម្រូវឲ្យនយោជកដែលជួយធ្វើកម្មករស្ត្រីចាប់ពី100អ្នកឡើងបង្កើតទីរកឋានប៉ុន្តែកន្លែងធ្វើការជាច្រើនមិនទាន់បានបង្កើតទីរកឋានទេសំណពរស្នាក្រសួងការងារដាក់កំហិតឲ្យគ្រប់ជ្រុងស្នាមការងារដែលបានជួយកម្មករនយោជកចាប់ពី100អ្នកឡើងសាងសង់ទីរកឋានដែលមានគុណភាពស្មារតីក្រសួងការងារនិងក្រសួងអប់រំបង្កើតឲ្យមានទីរកឋានសម្រាប់ក្មេងអាយុចាប់ពី18ខែឡើងនិងមតិសហគមន៍នៅគ្រប់សង្កាត់តម្រូវការទី2ជំរុញសុវត្ថិភាពសម្រាប់ស្ត្រីដែលជួបបញ្ហាផ្លូវសារក្នុងគ្រួសារនិងសម្រាប់កម្មករដែលធ្វើការងារតាមផ្ទះបញ្ហាដែលបានកំពុងកើតមានឡើងនៅពេលដែលស្ត្រីរងអំពើហិង្សាក្នុងគ្រួសារឬកម្មករស្ត្រីធ្វើការងារតាមផ្ទះរងអំពើហិង្សាពីម្ចាស់ផ្ទះជនរងគ្រោះគ្មានលទ្ធភាពនៅឲ្យឆ្ងាយពីជនបង្កនិងមិនមានជំរុញសុខភាពដើម្បីការពារជនរងគ្រោះតែជាហេតុធ្វើឲ្យជនបង្កនៅតែមានឱកាសរំខានបន្តប្រើហិង្សានិងគំរាមកំហែងដល់ជនរងគ្រោះអញ្ញាធម៌មូលដ្ឋានខ្វះចន្លោះក្នុងការអនុវត្តតាមនីតិវិធីតាមកន្លងមកបានធ្វើកិច្ចអន្តរាគមន៍ឲ្យស្ត្រីយកយល់អត់ឱនផ្ដល់ឱកាសឲ្យជនបង្កនិងឲ្យស្ត្រីតែតែអនុវត្តដើម្បីជៀសវាងជំនួសសំណពររៀបរាប់ថាជំរុញឲ្យមានការបង្កើតមជ្ឈមណ្ឌលផ្ដល់សេវាកម្មគ្រប់ប្រភេទនៅកន្លែងតែមួយសម្រាប់ជនរងគ្រោះអង្គការហិង្សាឲ្យផ្អែកលើ gender សេវាកម្មដែលផ្ដល់ឲ្យត្រូវប្រកបដោយគុណភាពដែលរួមមានការប្រឹក្សាផ្លូវចិត្តការប្រឹក្សានិងការគាំទ្រផ្លូវច្បាប់ការព្យាបាលសុខភាពរាងកាយការផ្ដល់ជំនួយសុខភាពនិងការការពារសន្តិសុខដល់ស្ត្រីរងគ្រោះនិងកូនកូនផងដែររៀបរាប់ថាបានជំរុញឲ្យមានប្រព័ន្ធរាយការណ៍តាមទូរស័ព្ទទូរស័ព្ទជនរងគ្រោះឬសាក្សីបានបើកនេតការអាចរៀបការអំពីហេតុការណ៍នោះហើយមានការផ្សេងផ្លាច់និងជាបានសម្ងាត់ការសម្ងាត់ពីអត្តសញ្ញាណរបស់អ្នករាយការណ៍មុនព្រៃទៅទៅព័ត៌មានត្រូវមានជំនាញត្រឹមត្រូវនិងធ្វើការណែនាំភ្លាមភ្លាមទៅកាន់សេវាកម្មពាក់ព័ន្ធអញ្ញាធម៌ត្រូវមានទូននីតិដល់ការពលរដ្ឋឲ្យជនរងគ្រោះមានលទ្ធភាពដាក់ពាក្យបណ្ដឹងទៅតុលាការមានសិទ្ធិមានសិទ្ធិសុំនៃការការពារតម្រូវការទី3បញ្ឈប់ការបៀតបៀននិងហិង្សាគ្រប់ទម្រង់លើស្ត្រីនៅកន្លែងការងារបញ្ហាដែលបាននឹងកំពុងកើតឡើងស្ត្រីរងគ្រោះសេវាកម្សាន្តម៉ាស្សាផ្សព្វផ្សាយសាបៀកាស៊ីណូនិងអ្នករៀបចំបន្ទប់តាមដានអ្នកសិក្សាគារបច្ចុប្បន្នការការពាររាងកាយការចាប់បង្ខំនិងហិង្សាផ្លូវភេទពីសំណាក់អតីតជនអ្នកគ្រប់គ្រងថៅកែកែហើយចន្លងមកមានបានដំណោះស្រាយត្រូវពីអង្គកម្មកតបន្តទទួលយកធ្វើសំណាក់នោះបើមិនដូច្នោះត្រូវបញ្ឈប់ពីការងារចន្លងមកជំនុំបង្កបានទទួលទោសនៃការដាក់តែតាមជាការទូទាត់សំណងរកប្រភេទនេះទៅឲ្យជំរងគ្រោះតាមដើម្បីជំនុំនឹងការបញ្ចប់រឿងហើយតែរួចពន្លឺពីករណីតន់តែដោយសារទីកំសាន្តនៃការរួចច្បាប់នឹងជំរុញឲ្យហិង្សាសានៅលើស្រីតែមានជាបន្តបន្ទាប់មានលក្ខណៈជាសម្ងាត់ដែលបានកំពុងនឹងតែមានឡើងក្នុងមជ្ឈមណ្ឌលឬគ្រឹះស្ថានកំសាន្តរារាំងពេលសម្រាប់អ្នកគ្រប់គ្រងនិងនិយោជកដល់តម្រូវឲ្យកម្មកល់ជាជាស្ត្រីធ្វើការរកមើលថាមានផ្ទៃពោះឬអត់នឹងដាក់ការថែរំលងពោះឬត្រូវបន្តិចពីការងារ
បើទោះក្នុងច្បាប់ពីការងារបានចែងអំពីកតាបកិច្ចរបស់នយោជកក្នុងការចុះបញ្ជីពេលជារបបសន្តិសុខសង្គមលើគ្រោះថ្នាក់ការងារការថែទាំសុខភាពនិងប្រាក់សោធននិវត្តន៍តែនយោជកភាគច្រើនក្នុងវិស័យសេវាកសាន្តនេះមិនបានអនុវត្តទៅតាមច្បាប់ឡើយសំណងរាជរដ្ឋាភិបាលត្រូវគោរពនយោបាយតម្រូវឲ្យគ្រប់គ្រឹះស្ថានសេវាកសាន្តបង្កើតគោលនយោបាយប្រឆាំងអំពើបៀតបៀននិងអំពើហិង្សាគ្រប់រូបភាពមកលើស្ត្រីដោយគិតពិសេសសុខភាពភាពនិងសេចក្តីថ្លៃថ្នូររបស់កម្មករនិយោជិតមុនប្រាក់ចំណេញក្រុមការងារអន្តរជាតិទទួលបន្ទុកវិសុខភាពនិងសុខភាពពីការងារត្រូវធ្វើការត្រួតពិនិត្យតាមតាមតាមមានថាគ្រប់គ្រឹះស្ថានមានគោលនយោបាយប្រឆាំងអំពើពីមាននិងអំពើហិង្សាគ្រប់រូបភាពលើតាមកម្មករស្ត្រីនិងការកងជាបន្តជំរុញឲ្យនយោជកអនុវត្តគោលនយោបាយនោះប្រកបដោយប្រសិទ្ធភាពពេលារបបសន្តិសុខសង្គមជំរុញឲ្យម្ចាស់គ្រឹះស្ថានឬសហគ្រាសសេវាកម្មជាពិសេសនៃអូខេនិងបានសាអនុវត្តការចុះបញ្ជីនៅពេលដែលជារបបសន្តិសុខសង្គមសម្រាប់កម្មករនិយោជិតអធិការកិច្ចការងារចុះចុះពិនិត្យនិងតាមដានគ្រប់គ្រឹះស្ថានឬសហគ្រាសសេវាកម្មតាមបីធានាការការងារមានលក្ខខណ្ឌរំលោភដល់ដល់អង្គការនឹងការបណ្ដឹងចេញពីការងារដល់ការរើសអើងសិទ្ធិមានតែពូព្រោះយើងមានការដាក់ទោសដល់ដល់នយោជិតណាដែលបានប្រព្រឹត្តកំហុសដល់នយោជិតក្នុងលក្ខខណ្ឌបែបនេះតម្រូវការទី4បញ្ឈប់ការប្រព្រឹត្តអំពើហិង្សាពីអាជ្ញាធរលើស្ត្រីនៅការងារសិទ្ធិមនុស្សសោតបានការតាមនឹងកំពុងការងារបន្លងមកអាជ្ញាធរមូលដ្ឋានភាគច្រើនខ្វះការយកចិត្តទុកដាក់បង្កើតឱកាសឲ្យភាគីពាក់ព័ន្ធបានជួបគ្នាសាររកដំណោះស្រាយសមស្របនិងទាន់ពេលវេលាព្រមទាំងមានការគម្រាមកំហែងនិងការប្រព្រឹត្តអំពើហិង្សាលើរាងកាយនិងស្មារតីលើសកម្មជនសិទ្ធិមនុស្សក្នុងចេតនារៀបរៀងមិនឲ្យមានការជួបជុំនិងការបង្កើតនូវសាធារណៈដើម្បីទាមទាររកយុត្តិធម៌លើបញ្ហារបស់ពួកគេមានការប្រាប់ប្រាស់ព្រះពុទ្ធវណ្ណាឡាការជាអង្គការដើម្បីដាក់សម្ពាធនិងបំបត្តិសម្លេងរបស់សម្ដីសកម្មជនសិទ្ធិមនុស្សតាមរយៈការដាក់លើក្រៅការធ្វើពិនិត្យរបស់តុលាការឬចោទប្រកាន់ពីបទបរិហារនេះនិងបទបំផ្លិចបំផ្លាញសិទ្ធិសម្បត្តិឯកជននិងការចាប់ខ្លួនស្ត្រីជាដើមសំណងពរាជរដ្ឋាភិបាលជំរុញឲ្យមានការអនុវត្តច្បាប់ដាច់ខាតពីការអនុលោមទៅតាមគោលការណ៍សិទ្ធិមនុស្សជាសកលនិងលើកកម្ពស់សិទ្ធិសេរីភាពជាមូលដ្ឋានដូចជាសិទ្ធិបញ្ចេញមតិសិទ្ធិជួបជុំសិទ្ធិក្នុងការគ្រប់គ្រងសិទ្ធិជាតិសិទ្ធិចូលរួមនិងសិទ្ធិសកលការស្ងាត់សង្គមដោយគ្មានការយាយីរំខានការធ្វើមើលការកែច្នៃនៃសម្ដីអាជ្ញាធរឬរដ្ឋាភិបាលសមត្ថកិច្ចតម្រូវការទី5គណៈតម្រង់មជ្ឈបាយដឹកជញ្ជូនកម្មករក្នុងវិស័យវាយនភ័ណ្ឌកាត់ដេរនិងដេរស្បែកជើងបញ្ហាដែលបាននឹងកំពុងកើតមានកន្លងមកមានដឹកជញ្ជូននិយោជិតតែរងគ្រោះណាស់អំឡុងពេលធ្វើដំណើរតាមឡានជំនួសបានធ្វើទំនាក់ទំនងដំណាក់បច្ចេកទេសឲ្យបានត្រឹមត្រូវមិនមានកន្លែងអង្គុយដែលមានសុវត្ថិភាពកម្មករឆ្លងឆ្លងជ្រៀតជ្រែកនិងអ្នកបើកឡានបានប្រើប្រាស់ត្រូវតែរបស់ឯណាសាលាសន្តិសុខបានដឹងថាមានកម្មករចំនួន563នាក់រងរបួសនិង30នាក់កត់ក្រុមក្រុមទី1ឆ្នាំ2018របាយការណ៍នេះក៏បានបង្ហាញដែរថាប្រហែល 20% នៃអ្នកបើកបរប្រជាជនកម្មករក្នុងសាខាដេមមានអាជ្ញាប័ណ្ណសំណងបរិយាកាសបង្ការគោលនយោបាយស្តីពីការដឹកជញ្ជូនកម្មករ
ងនិយោជិតក្នុងវិស័យវិញ្ញាណកាត់ទេដែលស្ម័គ្រចូលតាមដំណើរពីការរៀបចំបានដឹកនាំដែលមានការសុខភាពនិងសុខភាពសម្រាប់កម្មករឬតម្រូវការនិយោជកទូរ៉ាប់រងក្នុងការជ្រើសរើសសេវាដឹកជញ្ជូនដែលមានគុណភាពសម្រាប់ផលកម្មករតម្រូវការទី6កែលម្អលក្ខខណ្ឌការងារនិងបង្កើនយន្តការការពារអ្នកធ្វើការតាមផ្ទះបញ្ហាដែលបាននឹងកំពុងកើតឡើងចំនួនអ្នកធ្វើការងារតាមផ្ទះនៅក្នុងប្រទេសកម្ពុជាមានចំនួនប្រមាណ25,000នាក់ថាជាជាជាស្ត្រីដែលឡាយច្បាប់សេដ្ឋកិច្ចងារមិនបានដាក់បញ្ចូលអ្នកធ្វើការងារតាមផ្ទះទេបាទបាទបាទទោះជាការងារការងារចាញ់ចេញក្រកាលេខ235កាលពីថ្ងៃទី29ខែឧសភាឆ្នាំ2018ស្ដីពីយ៉ាងការសាមានសម្រាប់ការធ្វើការងារតាមផ្ទះប្រកាស13បានចែងអំពីកាតព្វកិច្ចរបស់នាយកជួរក្នុងការចូលបញ្ជីរបស់បកគេឡាសំសុខសង្គមលើគុណការការងារការថែទាំសុខភាពនិងប្រាក់សោធននិវត្តន៍តែម្ចាស់ផ្ទះភាគច្រើនមិនទាន់បានអនុវត្តទៅតាមប្រកាសនេះនៅឡើយម្យ៉ាងទៀតប្រកាសនេះនៅមានចំណុចខ្វះខាតមួយចំនួនទៀតដោយមិនទាន់បានបញ្ជាក់ពីប្រាក់តើមិនទាន់បានបញ្ជាក់ពីប្រាក់តើមិនទាន់បានបញ្ជាក់ពីប្រាក់សញ្ញាគោលការណ៍សញ្ញាការងាររវាងម្ចាស់ផ្ទះនិងកម្មករនិងមិនបានដាក់បញ្ចូលនៅការឈប់សម្រាកលំហែមានលៀនក្នុងសម្រាប់ប្រាក់សញ្ញាសំណូមពរឲ្យសូមការងារជំរុញឲ្យយកចិត្តទុកដាក់បញ្ជីរបស់ពេលាជាសន្តិសុខសង្គមសម្រាប់កម្មករអ្នកធ្វើការងារតាមផ្ទះយោងតាមប្រកាស235ស្ដីពីលក្ខខណ្ឌការងារអ្នកធ្វើការតាមផ្ទះចេញដល់ក្រសួងការងាររដ្ឋាភិបាលស្នើឲ្យក្រសួងការងារបង្កើតកិច្ចសន្យាបំណងជាលិខិតអសររវាងម្ចាស់ផ្ទះជាមួយអ្នកធ្វើការតាមផ្ទះដែលស្របទៅតាមលក្ខខណ្ឌការងារការគោរពសញ្ញានិងការការពារគុំទាំងអខបញ្ញាផ្សេងៗក្រសួងការងារកំណត់ប្រាក់ឈ្នួលអបអរសម្រាប់អ្នកធ្វើការ